ស្អាតហើយចិត្តល្អទៀតសកុននីសាប្រកាសចែកស្បែកជើងហ្វ្រីដល់មិត្តសិល្បករនិងแฟนๆដោយដែលប្រិមិត្តបានជឿច្បាស់ហើយថាសកុននីសាដែលជាតារាចម្រៀងស្រីមានភាពល្បីល្បាញខ្លាំងកម្រិតណាស់តាមរយៈសម្លេងពីរោះរណ្ដំរបស់នាងជាពិសេសសកុននីសាតែងតែបង្ហាញពីសកម្មភាពសប្បុរសធម៌ជាប្រចាំថែមទៀតផងធ្វើឲ្យแฟนๆឃើញហើយកាន់តែពេញចិត្តចំពោះនាងខ្លាំងឡើងជាស្ដែងការពីយប់មិញនេះតារាស្រីតូចច្រឡឹងរូបនេះបានបង្ហោះវីដេអូមួយក្នុងបណ្ដាញសង្គមជាមួយទឹកចិត្តល្អប្រពៃក្នុងនោះដែរសកុននីសាបានប្រកាសចែកជូនស្បែកជើងដែលនាងបានទិញហើយមិនទាន់បានពាក់និងស្បែកជើងមួយទឹករបស់នាងទៅដល់សិល្បករចំនួនថ្មីនិងแฟนៗដោយមិនគិតថ្លៃទេយ៉ាងណាមិញទោះបីជាសកម្មភាពនេះមើលទៅសាមញ្ញក៏ពិតមែនតែអាចបង្ហាញថាសកុននីសាពិតជាសមឈ្មោះជាតារាស្រីដែលប្រកបទៅដោយទេពកោសល្យរូបសម្រស់និងទឹកចិត្តល្អថ្លៃថ្លាគួរឲ្យយកគំរូតាមតែម្ដងបាទចឹងព័ត៌មានដែលខ្ញុំបានជម្រាបជូនខាងលើក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណឹងសូមអរគុណសូមជម្រាបលា